Bonjour à tous, bienvenue sur notre chaîne et bienvenue sur notre nouvel point de grammaire. Ok. អញ្ចឹងថ្ងៃនេះយើងនឹងមកសិក្សាលម្អិតមួយទៀតតើតើនឹងយើងមើលមិនដឹងនាមភេទប្រុសភេទស្រីកន្លងមកមានសំណួរជាតសួរខ្ញុំតាមឆាតក៏ដូចជាតាមเพจមើលមិនដឹងភេទប្រុសមិនដឹងមើលមិនដឹងភេទស្រីហើយខ្ញុំក៏ឆ្លើយទៅពីមុនថានាមដែលអត់មាននៅកញ្ចប់នៅខាងចុងភាគច្រើនភេទប្រុសចុះវាមានអានាមខ្លះបញ្ចប់នៅខាងចុងដែរវាគឺភេទប្រុសដែរគ្រូឥឡូវនេះយើងមកសិក្សាទាំងអស់គ្នាថាតើយើងគួរចំណាំរបៀបណាដើម្បីបន្ថែមថាវានឹងភេទប្រុសឧទាហរណ៍ណាឧទាហរណ៍ថ្ងៃនេះខ្ញុំលើកយកពាក្យដែលបញ្ចប់ណាភាគច្រើនដែលបញ្ចប់នៅតាមអក្សរទាំងអស់ហ្នឹងគឺជាភេទប្រុសអូខេបន្ទាប់ពីមេនេះខ្ញុំនឹងបង្ហាញមករបៀបទៀតគឺនាមដែលបញ្ចប់អក្សរអីផ្សេងដែរប៉ុន្តែភេទស្រីអូខេក្រៅតែបញ្ចប់នៅខាងចុងតើវាមានអក្សរអីបញ្ចប់នៅខាងចុងដែលជាភេទស្រីដែរអូខេឥឡូវយើងមើលភេទប្រុសសិនមកច្រឡំគ្នាទី1អក្សរ e អញ្ចឹងគ្រប់នាមទាំងអស់ដែលបញ្ចប់ដោយអក្សរ e នៅខាងចុងគឺសិតតែភេទប្រុសហើយអូខេយើងចំណាំណាអាំងណាមីអាំងណងណាមីណាអូខេអាហ្នឹងទី1ទី2 a ហើយនឹង e ដូចគ្នាណាអញ្ចឹងនៅពេលណាដែលអ្នកនរគ្នាឃើញ a ឬក៏ e គឺភេទប្រុសហើយណាយើងសំដៅថាភេទប្រុសហើយដូចឲ្យមានពាក្យថាអាំង bébé អាំង déjeuner ណាទៅមុខទៀត e e ក៏ភេទប្រុសដែរដូចមានពាក្យថាអាំង calendrier ចុចចឹងទៅវាមានពាក្យអីផ្សេងទៀតអូខេអុយណាអាំង tissue ក្រាស់ជមាត់អូខេអញ្ចឹងក៏ភេទប្រុសដែរអូខេអញ្ចឹងនៅពេលដែលអ្នកនរគ្នាមើលវាចាំទៅ e a ឬក៏ e ឬក៏ e នៅពេលដែលវាបញ្ចប់នៅខាងក្រោយមានន័យវាឈរនៅខាងក្រោយពាក្យហ្នឹងគឺពាក្យហ្នឹងភេទប្រុសហើយអូខេនេះគឺជារបៀបមើលនាមភេទប្រុសឲ្យវាកាន់តែច្បាស់ថែមទៀតតោះទៅមុខទៀតគឺ oe ណាអាងរអូខេអាងរក៏ភេទប្រុសដែរមួយទៀតគឺ oer ណាអាងសួរពេលយប់ក៏ភេទប្រុសដែរអូខេហើយទៅវាបញ្ចប់ដល់អានេះអ្វីដែលខ្ញុំស្រង់ឲ្យអ្នកគ្នាមើលហ្នឹងគឺភេទប្រុសហើយ oi u អាង ibu ក៏ភេទប្រុសដែរចុងក្រោយគឺ a ណាអាង tike អូខេនេះគឺជារបៀបចំណាំមួយក្បាច់ទៀតដែលអ្នកគ្នាអាចចំណាំថានាមភេទប្រុសហ្នឹងគឺមានបញ្ចប់តួអក្សរខាងក្រោយហ្នឹងនេះតួអក្សរអស់ហ្នឹងដែលខ្ញុំស្រង់ឲ្យអ្នកគ្នាមើលហ្នឹងគឺសិតតែនាមភេទប្រុសហើយអូខេអរគុណសម្រាប់ការទស្សនារបស់អ្នកនរគ្នា Merci, votre avec nous